ចឹងយើងមុននឹងប្រើយើងដាក់ទូរស័ព្ទវាមកហើយសាកថ្មនេះពេញមកថ្មពេញដែរចឹងមុនប្រើយើងត្រូវដោះក្របកាមេរ៉ានេះចេញដោះក្របកាមេរ៉ានេះចេញហើយពេលដែលឈប់ប្រើយើងត្រូវដាក់វាចូលវិញដែរកាមេរ៉ានឹងខែជាងគេហើយវាជាងគេពេលយើងឈប់ពេលដែលយើងមុននឹងបើកភ្លើងត្រូវហ្នឹងគឺយើងត្រូវដកវាចេញចឹងហើយពេលយើងឈប់ប្រើដាក់វាចូលវិញចឹងដែរកណាយកដាក់ចូលទេវាអាចឆាប់ខូចកាមេរ៉ាជួសជុលអស់លុយច្រើនអញ្ចឹងយើងដាក់វាចុះមកយើងបើកដ្រូនចុចវាជាប់ណាវាជាប់តោះមកទៀតយើងបើករីម៉ូតរីម៉ូតនេះកុំតាក់វាបើកអានេះពេលខ្លះអារីម៉ូតនេះពេលមកវាកាច់មក spot mode ចា spot mode ចេះវាលឿនយើងកាច់មកហោះ normal សិន normal នេះបានវាស្រួលបោះកាលណាយើងយក spot mode វាហោះលឿនកាលណាយើងបោះដំបងអញ្ចឹងយើងគួរបោះ normal mode សិនហើយខ្សែទូរស័ព្ទយើងដាក់ចូលក្នុងហ្នឹងមកបើយើងប្រើ iPhone យើងប្រើខ្សែ iPhone មកបើសិនយើងប្រើខ្សែបើប្រើទូរស័ព្ទ Samsung យើងប្រើខ្សែ Samsung អញ្ចឹងនៅលើខ្សែមានអក្សរអនឡាញ phone នេះគឺយើងដោតបញ្ចូលនៅក្នុងទូរស័ព្ទហើយអា TX នេះគឺយើងដោតចូលក្នុង remote អញ្ចឹងអារុននៅលើ remote នេះរុននេះយើងមិនប្រើមាន2ទី1ប្រើសម្រាប់សាកថ្ម remote និយាយទៀតប្រើសម្រាប់បញ្ជូនរូបភាពពី remote មកទូរស័ព្ទដៃយើងដោតវាចូលមកតាមទៀតយើងបើកកម្មវិធីឈ្មោះ X-Hapsan ដែលយើងបានដោនឡូតទុកហ្នឹងនៃកម្មវិធី X-Hapsan ទៅលើ iPhone វាសួរ trust device អញ្ចឹងយើង trust វាមកយើងចុចបើកកម្មវិធីហ្នឹងមកកម្មវិធីវាយើងចង់ register ក៏បាន sign in ក៏បានបើសិនយើងមាន account វាអត់សួរឡើយនេះហ៎តែបើយើងខ្ជិល register យើងគាត់តែ create ឡើយនេះមួយមកហើយចុច start now មកវាចេញម៉ាកហ្នឹងមកនេះបើសិនវាចេញម៉ាកផ្សេងយើង slide ដូរវាដូរមកយក100 max sino អានេះ sino pro អានេះមិនតន់ចេញលក់ទេអានេះ max របស់យើងនេះគឺពណ៌សដូចគ្នានេះ sino ពណ៌សដូចគ្នានេះហើយយើងយក enter to the device តោះមកទៀតយក option ទី2 main interface តោះមកយើងចាំវា plate វានឹងឃើញកាមេរ៉ា drone ចេញមកតែម្ដងអញ្ចឹងសម្រាប់ drone ថ្មីវាទាមទារឲ្យធ្វើបង្វិលត្រីវិស័យដែលយើងហៅថា compact calibration អញ្ចឹងយើងត្រូវតែលើកវាមកបវលអញ្ចឹងហ៎បើអញ្ចឹងស្រតនិចនីឡការមានថាលើកអញ្ចឹងមកវិលមកស្ដាំស្រតនិចនីឡការស្រតនិចលៀងការមកតោះមកទៀតយើងមើលរូបក្នុងទូរស័ព្ទវាដោដោកាត់ក្បាលចុះក្រោមអញ្ចឹងយើងកាត់ក្បាលដ្រូនចុះក្រោមយើងវិលមកស្ដាំទៀតតើកាលណាត្រូវវាលូតអូខេអូខេតាមទៀតនៅលើ app វាយើងត្រូវតែបាញ់អានេះពេលដែលប្រើម្ដងគឺយើងបាញ់ម្ដងចុចអូខេហើយសម្រាប់អានេះ line នេះយើងតេស GPS យើងតេសក្បាត់អត់ក្បាលតែដោយសារយើងនៅក្នុងផ្ទះអញ្ចឹងអត់មានច្បាប់ kind of យើងមកតេសទេយើងចុចម្ដងតែនេះយើងគួរធ្វើតេស GPS មួយទៅយើងចង់ដឹងថា GPS តំបន់ហ្នឹងខ្លាំងឬខ្សោយទៅសម្រាប់ drone ហ្នឹងវាមកអត់មាន memory ទេអត់មាន memory មកជាមួយទេតែយើងដាក់ memory ក្រៅអានេះយើងត្រូវការប្រើ memory ដែលមានល្បឿនលឿន class 10U3 class 10មានថា memory 4K អាចថតបានកម្រិត 4K memory គឺយើងដាក់បែបនេះដាក់ផ្ងារ memory ឡើងលើគ្រប់ device ទាំងអស់ពេលដែលយើងដាក់ memory គឺដាក់ memory ផ្ងារបែបនេះផ្ងារវារុញចូលមកជាប់ហើយចង់ដកវិញចុចវាចេញមកវិញនេះចង់ដកវិញចុចវាមកចេញមកវិញអញ្ចឹងដាក់ចូលដំបូង memory ថ្មីវាទា format អញ្ចឹងវា format auto វា checking មកស្ទុះ
ចឹងឥឡូវយើងកុំឲ្យខាត់ពេកយើងបញ្ចូលមុខងារផ្សេងទៀតដូចជាកន្លែងនេះថតស្លឹកចាំបដូរមកវីដេអូបដូរកាមេរ៉ាមកវីដេអូមកតែនៅមុខកាមេរ៉ាវាត្រូវថយវាមានថង់នៅមុខនេះយើងបកចោលអានេះទៅយកកញ្ចក់រៀងវែងបន្តិចឬក៏ដែកណាស្រួចដើម្បីបកវាចេញអញ្ចឹងថតរបៀបថតមាន2នេះបតុងលើនេះថតស្លឹកចុចលើនេះក៏បានចង់នេះថតវីដេអូចុចមករីខតហើយអារីខតចុចជាប់ចុចរីខតយើងលូតនាទីនេះហើយណាអញ្ចឹងអានេះគឺយើងមើលសេវាផ្កាយណប់កណ្ដាលយើងនឹងផ្ទះអញ្ចឹងគឺ0តោះមកទៀតខាងក្រៅនេះយើងអាចមើលកម្ពស់យើងមើលចង្ងាយយើងមើលល្បឿនប្រហែលម៉ែត្រក្នុងវិនាទីហើយខាងនេះគឺកាមេរ៉ា settingមានតែការបដូរទំហំវីដេអូឬក៏ទំហំរូបថតនេះខ្ញុំដូរមកពីច្រើនខ្ញុំថត1080នេះ1080អាចថតបានដល់ទៅ60 frame ហ่ะតែជាធម្មតាប្រើ30 frame 60 frame វាធំពេកមួយទៀតយើងអាចដាក់លើដាក់ grid line ដាក់អីចឹងមកនេះដាក់បន្ទាត់លើក្រៅអញ្ចឹងកាមេរ៉ា setting យើងនឹងរៀនលម្អិតនៅពេលក្រោយនៅមួយទៀតនឹង drone នេះវាមានមុខងារហោះតាមមុខងារហោះកន្លងជុំវិញនឹងមុខងារដៃចំណុចហោះដែលចុចលើ fly mode នេះចុចលើរូបដ្រូននេះនៅកែងជាប់ផែនទីនេះយើងចុចលើនេះមកនេះយើងយក waypoint នេះគឺជាមុខងារដែលយើងអាចដៃចំណុចឲ្យវាហោះយើងចង់ឲ្យដ្រូនហោះនៅចំណុចទី1ទី2ទី3ទី4តាមចំណុចដែលយើងហោះយើងចង់ modify ចំណុចមួយមួយហ្នឹងចុចលើមួយមកនេះយើងចង់ឲ្យវាហោះកពស់ប៉ុន្មានដល់ចំណុចហ្នឹងហោះកពស់ប៉ុន្មានចង់ឲ្យវា hover ហ្នឹងប៉ុន្មានវិនាទីអូខេបើសិនជាអត់ប្រើយើងលុបចោលវិញនេះគាត់បញ្ចូលត្រួសត្រួសទេអានេះ waypoint អញ្ចឹងបន្តទៀត orbiting អានេះមុខងារហោះកន្លងជុំវិញកាលណាយើងកំពុងហោះនៅលើយើងចុចវាឆ្ងាយពីយើងបន្តិចមក4 5 6 7ម៉ែត្រណាយើងចុចឲ្យ orbiting ហ្នឹងវានឹងហោះកន្លងជុំវិញយើងតែម្ដងនេះ follow me mode យើងចុច follow me mode មកហ្នឹងតទៅហោះបានយើងធ្វើបានអញ្ចឹងយើងចុច follow me mode មកហើយយើងកាន់ remote ហ្នឹងតណាគឺ drone ហ្នឹងហោះតែហ្នឹងដែរfollow me mode ហ្នឹងគេនិយមប្រើប៉ុន្តែយើងហោះខ្ពស់តិចអមហោះទាបពេកផ្លាច់តាក់អាចចាក់ស្លឹកឈើឬក៏ចាក់ខ្សែភ្លើងតែយើង make sure ថាយើងមិនហោះនៅកន្លែងឆ្លាស់អូខេអញ្ចឹងបតុងដែលសំខាន់នៅលើ remote ហ្នឹងមានទៀតសំខាន់ជាងគេគឺបតុង return home នេះ return home កាលណា drone ហោះទៅឆ្ងាយឬយើងវែងគឺយើងត្រូវចុច return home ដើម្បីហៅវាត្រឡប់មកទីតាំងដើមវិញតែ return home នឹងមានលក្ខណៈពិសេសមួយថា return home វាហោះនឹងកម្ពស់យ៉ាងតិច30ម៉ែត្របើសិនជា drone នឹងនៅក្រោម30ម៉ែត្រ drone នឹងហោះកម្ពស់5ម៉ែត្រអញ្ចឹងវានឹងហោះឡើងទៅលើប្រគ្រប់30ម៉ែត្រហើយបានរត់មកដល់ទីតាំងដើមបានចុះមកត្រង់វាមិនចុះកលាក់ហ្នឹងអានេះសំខាន់ជាងគេកាលណាយើងវិញគឺយើងចុចប៊ូតុង return home នឹងឯងអានេះគឺជាប៊ូតុងចុចមួយឲ្យវិលឆ្លាតហោះឡើងប៉ុន្តែនេះដោយសារ drone នេះវាអត់មាន GPS វាអត់ឲ្យបង្ហោះទេអញ្ចឹងចុចវាមួយប៉ិតបើមាន GPS គឺវាហោះឡើងមកកម្ពស់3ម៉ែត្រហើយបើចុះមកត្រឹម1ម៉ែត្រពីទឹកវិញຕ້ອງ1ម៉ែត្រជាងវិញមកវាឈប់វាស្មើនឹងបតុងមួយនេះដែរបើសិនជាយើងបតុងនេះហើយនឹងបតុងនេះលើទូរស័ព្ទគឺស្មើគ្នាហើយយើងចុចចេះមកអូខេវាហោះឡើងហើយប៉ុន្តែនេះដោយសារអត់មាន GPS វាហោះឡើងហើយតែបើសិនយើងចង់បង្ខំឲ្យវាហោះដោយគ្មាន GPS គឺយើងត្រូវចូលបិទមុខងារនេះមួយសិនចូល line ផ្កាយ setting នេះហើយនឹងយក option ទី2 choice stick
aircraft require strong GPS signal to take off មានយើងនោមកអញ្ចឹងយើងអាចបិឆេះវាបានដែរអញ្ចឹងបិឆេះវាហ្នឹងវាមាន2 3របៀបហ្នឹងឆេះវាហ្នឹងទាញចូលក្រុមមិញមកលើដែរអញ្ចឹងយើងហែកហែកហ្នឹងមកនេះហើយចាំមកឆៃរុញហ្គានេះឡើងហោះឡើងលើហើយរុញអាឆោយស្ទីកឡើងលើទៅហោះឡើងលើហើយអានេះគឺសម្រាប់ពជាតបុកថយក្រោយអញ្ចឹងសម្រាប់អ្នកពជាដបងគឺយើងគួរតែឆោយចាំពីគួយពីក្រោយគូដ្រូនហ្នឹងហើយដ្រូនហើយគូដ្រូនហ្នឹងចាំមុខយើងហ្នឹងហើយយើងកំតាន់អាបត់ឆ្វេងបត់ស្ដាមអីយើងពជាឲ្យត្រង់ហ្នឹងកំតាន់អាបត់មិនចេះគឺយើងឆោអាគូហ្នឹងឲ្យចាំមុខយើងសិនបាទយើងឆាប់ចេះពជាគឺយើងរៀនពជាតែដៃខាងនេះសិនបាទដៃខាងស្ដាមនេះរៀនពជាទៅមុខថ្លៃក្រោយទៅមុខថ្លៃក្រោយទៅស្ដាំទៅឆ្វេងឲ្យស្ទាត់ចាំយើងរៀនពជាឡើងលើចុះក្រោមហើយនឹងបត់ក្បាលមកស្ដាំបត់ក្បាលមកឆ្វេងកាលណាយើងអត់ប្រឡែងដៃឆ្វេងចោលទេយើងនឹងច្រឡំហើយកាលណាយើងចង់ឲ្យដ្រូនទៅស្ដាំយើងមិនកាច់អានេះមកស្ដាំណាយើងច្រឡំកាច់អានេះចឹងដ្រូនវាបត់ក្បាលមកស្ដាំវិញហ្នឹងយើងកាច់ចេះដ្រូនវិលមុខមកស្ដាំចេះហ្នឹងអញ្ចឹងកាច់មកឆ្វេងវិលមកឆ្វេងអញ្ចឹងអ្នកទាំងអស់រៀនពជាដំបូងគឺយើងត្រូវថាចាំថាគូដ្រូននេះគឺបែរចំមុខយើងមកបាទយើងឆាប់ចេះអញ្ចឹងចាប់ចេះហើយងាយយល់ហើយមិនបាច់ហោះខ្ពស់ពេកហោះខ្ពស់ពេកយើងមើលអត់ឃើញដែរក៏អត់ងាយយល់ដែរអញ្ចឹងមួយទៀតយើងចង់ចូលទៅមើលរូបថតហើយនឹងវីដេអូដែលបានថតហើយនៅណាយើងចុចលើនេះមិនតែមុននឹងចូលទៅបានអ្នកអស់នេះត្រូវចុចលើអេក្រង់នេះអ្នកអស់នេះត្រូវភ្ជាប់ Wi-Fi មួយសិនក្នុងដ្រូនមាន Wi-Fi មួយមកហ្មងអានេះយើងបើកដ្រូននោះមាន Wi-Fi មួយលុតចេញមកហើយផ្ដើមនៅអសហាប់សានហ្នឹងនេះហាប់សាន Zeno ទៅចូលឲ្យមក password របស់វា118 password គឺ12345678 password វាអញ្ចឹងទាំងអស់អញ្ចឹងយើងបើកកម្មវិធីមកយើងអាច access មើលអារូបថតឬក៏វីដេអូដែលយើងបានថតមិញហ្នឹងហើយចាំផ្លែលើកតបវីដេអូយូរតិចថ្ងៃនេះរូបថតវីដេអូដែលយើងទៅថតមិញហ្នឹងថ្ងៃទី10ថ្ងៃខែ10ថ្ងៃទី31ចឹងយើងបែកមកអូខេអានេះខ្ញុំចូលក្នុង setting ធ្វើ gyroscope calibration មួយសិនដើម្បីឲ្យម៉ាស៊ីនវាហោះស្មើនេះអត់ចាំបាច់អានេះភាគច្រើនធ្វើឲ្យហើយមុននឹងផ្ញើទៅអូខេឥឡូវយើងអាចហោះសាកបានតែម្ដង stop ចឹងដើម្បីបិឆេះវាយើងហែកចឹងមកវិលអញ្ចឹងពេលដែលអត់មាន GPS វាហត់នឹងទេរ៉េរ៉េរ៉េអំដែរវាមានរ៉េខ្លាំងហ៎អញ្ចឹងអ្នកនរគ្នារៀនបជាអញ្ចឹងគូដ្រូនចាំមុខយើងអញ្ចឹងវាមានវិធីអញ្ចឹងមុខមកក្រោយមុខថយក្រោយមុខស្ដាងយកខ្លួននេះឲ្យស្បតើថាតាមយើងថាតាមយើងប្រវត្តិក្បាលវាហើយដល់ហើយស្រឡះណារហ័សលើរ៉ាជាអញ្ចឹងណាបុកហ៎បុកតើអាចនឹងខ្លួនឆ្នាក់ដាក់ដៃឫខោអញ្ចឹងមកចឹងហើយអានឹងក្នុងអត់ GPS វាហោះរ៉េអញ្ចឹងចាំមើលទៀតខ្ញុំហោះទៅក្រៅដើម្បីវាចាប់ GPS មកផ្លែហើយចាំដឹងថាវានឹងអត់ពេលសេវា GPS ចាប់អត់តាមដែរវារ៉េអញ្ចឹងឯងតែបើយើងនៅវាកន្លែងណាក៏មានដែរនេសាយើងនៅក្នុងទីក្រុងភ្នំពេញឯងមានអាគារកំពុះខ្ពស់ច្រើនវា GPS វាចាប់អង្គីបានដែរអញ្ចឹងដល់យើងឡើងទៅលើខ្ពស់បន្តិចហើយយើងរងចាំបន្តិចកាន់តិចមកវាហោះនឹងបានតែបើនៅវាកន្លែងណាក៏មានដែរនៅលើដីក៏មានដែរបាច់ថតឡើងដល់លើទៅអ
ថតលើបាទនេះរសាជីបអេសវានៅកំហំអញ្ចឹងវាអត់នឹងឯងទៅទៀតវាឡើងពណ៌បៃតងដ្រូនហ្នឹងហោះនឹងឯងអានេះយើងបោះវាក្នុងជីបអេសបានស្រួលបោះអូខេឥឡូវវាចូលក្នុងជីបអេសម៉ូតយើងអាចប្រឡែងដៃបានដ្រូនគឺហោះនឹងតែម្ដងអញ្ចឹងអាចប្រឡែងអារីម៉ូតនេះចោលបានអ្នកឃើញទេអញ្ចឹងដ្រូនវាអាចសំកាំងចោលបានអញ្ចឹងយើងថតហ្នឹងកាលណាវាចាប់ជីបអេសបានអញ្ចឹងយើងស្រួលថតដែរអត់ទេទៀតមកចុំពីចុំហ្នឹងចាំចាស់វិញរួយថ្មវិញចិត្តអស់ទៅដាក់ម៉ែទៅដាក់ម៉ែមើលកពួនលើនេះមកពួកវាដាក់ម៉ែទៅឡា